ពួកយើងថាប្រទេសនោះប្រទេសខ្មែរហើយបើយើងដាក់ខ្លួនជាចិនអស់រលីងទៅថ្ងៃក្រោយប្រទេសខ្មែរប្រទេសចិនណាញាតិញោមបើខ្លួនយើងនឹងដាក់ជាចិនទាំងអស់ហ្នឹងសួរថាថ្ងៃក្រោយប្រទេសចិននៃប្រទេសខ្មែរមានចិនខ្លះមកនៅស្រុកខ្មែរមើងងាយខ្មែរណាញាតិញោមមើងងាយខ្មែរខ្មែរល្ងងចេះរស់ស៊ីចាស់មកលើចិនហ្នឹងណាអាត្មាថាល្អហើយខ្មែរល្ងងមែនប៉ុន្តែថាឲ្យវិញប៉ុន្តែអ្នកឯងជាមនុស្សរមិលគុណមកនៅផ្ទះគេហើយមើងងាយគេទៀតអត់ដីនៅហើយមកនៅស្រុកគេមើងងាយគេទៀតថាឲ្យវិញបានតាមែនទេបិណ្ឌស្រុកអ្នកឯងគ្រាន់បើមិនបាច់លះមកនៅស្រុកយើងណោះនៅលយដែរតានៅមានកន្លែងថាឲ្យវិញបានតាហ្នឹងហើយញាតិញោមអាស្មានិយាយថ្ងៃនេះប៉ះពាល់ច្រើនណាព្រោះមុខសមុខឆេងមេងណាមុខហ្នឹងឆេងអីក៏ឆេងទៅប៉ុន្តែបើដល់ចូលឆ្នាំខ្មែរខ្មែរឲ្យច្រើនជាងឆេងទៅណាយល់ទេហ្នឹងបើយើងជាប់ហើយកាត់វាមិនដាច់អញ្ចឹងពេលចូលឆ្នាំខ្មែរធ្វើម៉េចលើខ្មែរឲ្យខ្លាំងបន្តិចទៅយល់អត់ហ្នឹងហើយធ្វើមុងខ្មោចឯហ្នឹងកុំដាក់អសចិនទាំងអស់នោះនេះមុងខ្មោចឥឡូវអាត្មាដើរមើលថ្ងៃមុនដាក់សើចអសចិនហើយស្រុកស្ទងយើងចូលចិត្តដាក់អសចិនអត់មុងខ្មោចចូលចិត្តអត់ហ្នឹងហ៎ញាតិញោមញាតិញោមអាត្មាទេសទីលេងលេងឯនេះប៉ិនបើញាតិញោមគិតណាបើសិនញាតិញោមតែលេងលេងឯណាប៉ុន្តែលេងឲ្យគិតណាអាត្មាកាលមុនគិតថាខ្មោចគ្មានប្រយោជន៍ប៉ុន្តែឥឡូវអាត្មាថាខ្មោចមានប្រយោជន៍ហើយមនុស្សដែលធ្វើប្លង់រឹងបានយូរបំផុតគឺខ្មោចមែនអត់មនុស្សនៅរស់នេះអាចដូរផ្ទះញឹកអាចរើផ្ទះពីនេះទៅនោះពីនេះទៅនោះប៉ិនតែងាប់ហើយគេដាក់ប្លង់រឹងឲ្យមែនតើគ្មានណាកោះកាយបានទេមែនមែនតែធ្វើចេះដៃដាក់ឲ្យនោះនឹងហើយតែធ្វើមុំហើយនឹងហើយវាលែងតែកូនចង់កោះធ្វើបុណ្យធ្វើអីបូជាអីអានឹងរឿងរបស់ញាតិទេប៉ិនហេតុណាទៅកោះមើលកោះប៉ះភ្នោខ្មោចវិញរឿងជាងប៉ះផ្ទះវិជារឿងទៀតណាមែនមែនឥឡូវហ៊ានចារតការទៅរើអដេញនោះចេះដីណាមួយថាចាំឲ្យពហិរសាលាទៅរើចេញនោះបុំថ្មោមែនមែនគេស្ទុកចិត្តរស់គាត់លោកណាគេមិនរស់ម៉ងទេណាអញ្ចឹងអ្នកដែលមានប្លង់រឹងពិតប្រាកដគឺខ្មោចមែនមែនហ្នឹងណាជួនកាលញាតិញោមមកនៅវត្តនៅរស់អាចមានរឿងរ៉ាវគេដេញចេញពីវត្តបានណាប៉ុន្តែខ្មោចក៏វត្តមានអ្នកដែលដេញខ្មោចទេមែនឬមែនហ្នឹងហើយអញ្ចឹងញាតិញោមត្រូវដឹងទៅថាប្លង់រឹងរបស់យើងមិនមែនតែរាល់ថ្ងៃហ្នឹងទេប្លង់រឹងរបស់យើងគឺនៅកាច់ជុំវត្តហ្នឹងឯងឬក៏នៅកន្លែងណាមួយដែលគេយកទៅដាក់ហើយដល់ទៅដាក់ទៅបើភ្នោទីដីមិនអីទេប៉ុន្តែដាក់ផ្លាកហើយសរសេរអក្សរ
អានឹងគឺខ្លាំងជាងមនុស្សរស់មនុស្សរស់ដើរមកពេលយើងដើរទៅយើងអត់មានពាក្យផ្លាកថាយើងខ្មែរឬយើងចិនទេឬយើងយួនទេយើងអត់មានពាក្យផ្លាកទេមែនទេឥឡូវដើរប្រយយ៉ាងហ្នឹងសួរថាចិនអីខ្មែរអត់ដឹងប៉ិនងាប់ទៅគេដឹងងាប់ទៅគេដឹងប្រសិនបើភ្នោខ្មោចសរសេរថាឧបាសកកំទីអោះឧបាសកកែឈុនទីហ្នឹងស្លាប់នៅថ្ងៃអោះកើតនៅថ្ងៃប៉ុណ្ណេះស្លាប់នៅថ្ងៃប៉ុណ្ណេះក្រំដាក់ប៉ុណ្្នឹងទោះបីឈ្មោះហ្នឹងសំនៀងចិនក៏ពិតមែនប៉ុន្តែគេដឹងបេះដូងអ្នកសរសេរហ្នឹងយកខ្មែរជាធំអញ្ចឹងគេអាចថាចិនកាត់ខ្មែរគេមិនថាខ្មែរកាត់ចិនទេគឺចិនកាត់ខ្មែរយល់ទេយល់ទេខ្មែរកាត់ចិនក៏បានចិនកាត់ខ្មែរក៏បានប៉ុន្តែមានន័យខុសគ្នាចិនកាត់ខ្មែរមានន័យថាបេះដូងនៅហ្នឹងមកខ្មែរខ្លាំងជាតិបើខ្មែរកាត់ចិនមានន័យទៅចិនខ្លាំងជាតិមិនយ៉ាងណាមានប្រយោជន៍3ភ្នោខ្មោចមានប្រយោជន៍3ញាតិញោមឥឡូវមកថាមានប្រយោជន៍4នេះថែមប្រយោជន៍1ទៀតទី1កាលណាលើភ្នោខ្មោចសរសេរអក្សរខ្មែរមានន័យថាខ្មោចហ្នឹងជួយរក្សាអក្សរជាតិខ្មែរមែនទេហ្នឹងហើយមែនទេទី2ជួយការពារទឹកដីខ្មែរខ្មោចហ្នឹងជួយការពារទឹកដីខ្មែរឧទាហរណ៍តារាប់រយឆ្នាំតទៅទៀតទៅបើភ្នោខ្មោចឃើញតែអក្សរខ្មែរជួនជាតិណាមកតដើមមិនកើតពួកខ្មោចខ្មែរងាប់យូរហើយណែខប់តាំងពីឆ្នាំប៉ុណ្ណេះប៉ុណ្ណេះចិនឆ្លាតណាស់មិនឆ្លាតធម៌ស៊ីទេឆ្លាតរឿងយោដីគេក៏ឆ្លាតដែរណាចិនអញ្ចឹងបញ្ចូលប្របីនៃឲ្យគ្រប់កន្លែងទៅដល់ងាប់ត្រូវធ្វើម៉ងម៉ងត្រូវដាក់ភ្នោភ្នោត្រូវសេះអក្សរចិនដូច្នេះកន្លែងណាអញ្ចឹងមិនរឿងចិនមួយគេថាទីណាឲ្យតែមានព្រះអាទិត្យរះទីនោះមានជនឈាមជនជាតិចិនបើមិនជឿដើមមើលភ្នោខ្មោចសិតចិនមកឃើញទេចាឥឡូវយើងទីណាមានខ្មែរខ្មែរណាមានខ្មោចខ្មែរណាហ្មងទេលេងលេងនេះប៉ិនខ្ញុំគិតមកអញ្ចឹងអ្នកដែលស្លាប់ទៅសរសេរអក្សរខ្មែរមានប្រយោជន៍4ទី1រក្សាអក្សរជាតិខ្មែរទី2រក្សាទឹកដីខ្មែរទី3រក្សាព្រះពុទ្ធសាសនាពីព្រោះពាក្យថាឧបាសកហ្នឹងណាសាសនាដតីអត់ប្រើទេអញ្ចឹងបើគ្រាន់តែដាក់ថាឧបាសកនេះឬក៏ឧបាសិកានេះកើតនៅថ្ងៃប៉ុណ្ណេះស្លាប់ថ្ងៃប៉ុណ្ណេះអញ្ចឹងជាការបញ្ជាក់ប្រាប់កូនចៅរាប់រយចំនួនទៅខាងក្រោយថាយើងជាអ្នកកាន់ព្រះពុទ្ធសាសនាទី4ការសេដ្ឋកិច្ចលោកក៏នៅវត្តទៅបាំងស្គាល់មិនចឹងមានប្រយោជន៍អត់ខ្មោចអីហាងឆេងធំហ្នឹងហ្នឹងហើយហើយមួយទៀតសំខាន់គឺរក្សាអត្តសញ្ញាណជាខ្មែរហ្នឹងហើយបើនិយាយអំពីជាតិសាសន៍វិញញញោមស្ដាប់យល់ទេយល់ថាម៉េចយល់ទេយល់ថាម៉េចហ្នឹងហើយយល់ចូលឯងយល់ចូលឯងហ្នឹងហើយ
ញាតិញោមមិនបាច់ជួយអីច្រើនទេឲ្យតែញាតិញោមស្លាប់ទៅដាក់អសរខ្មែរឈ្មោះថាញាតិញោមជួយជាតិឯងខ្មែរក៏និយាយមកប៉ុណ្្នឹងមានន័យថាបេះដូងញាតិញោមគឺជាខ្មែរក៏ប៉ុន្តែបើចិនទៅដល់បើតាមច្បាប់នឹងមិនដឹងច្បាប់អីអីតែខ្មែរធ្លាប់ឃើញកុំសំទោសគេមិនតាមតែច្បាប់ហ្នឹងក៏មិនដឹងដែរតាមគេហៅថាគោលគំនិតជាតិនិយមយើងទៅមើលនៅថៃទៅមើលនៅយួនទៅមើលនៅភូមាគឺអសរបរទេសត្រូវតែដាក់ខាងក្រោមចិនក៏ជាអសរបរទេសដែរភាសាអង់គ្លេសក៏ជាភាសាបរទេសភាសាជាតិគឺភាសាខ្មែរអញ្ចឹងទោះបីជាភ្នោខ្មោចចាមក៏ដោយភ្នោខ្មោចចិនក៏ដោយភ្នោខ្មោចស្អីក៏ដោយបើចោលអសរខ្លួនឯងមិនបានត្រូវតែដាក់អសរជាតិរបស់គេលើហើយចាំដាក់អសរជំនជាតិខ្លួនឯងនៅក្រោមពីព្រោះសញ្ជាតិទៅជាធំជំនជាតិជារឿងដោយឡែកក៏ប៉ុន្តែសញ្ជាតិគឺជារួមធំជាមោទនភាពរបស់ជាតិរបស់គេអញ្ចឹងជំនជាតិអាមេរិកមកងាប់ស្រុកខ្មែរក៏ដោយគឺត្រូវតែដាក់អសរខ្មែរលើហើយបានអង់គ្លេសក្រោមយល់ទេញាតិញោមកុំអញ្ចឹងមិនថាបានដើរស្រុកគេខ្លះខ្លះគង់ទីទៅឃើញណាឃើញឃើញហ៎ឃើញឥណ្ឌាឃើញអីហ៎គឺគេត្រូវតែដាក់អសរគេខាងលើគេមិនយល់ថាណាឯងជំនឿចិត្តអីហ៎ឯខ្មែរយើងទៅនៅស្រុកគេក៏អញ្ចឹងដែរត្រូវដាក់អង់គ្លេសគេលើទៅដាក់ខ្មែរពីក្រោមគេមិនឲ្យដាក់អសរយើងលើអសរជាតិគេទេថ្ងៃនេះធ្វើទេសនាដាក់ចំណងជើងតាមម៉េចទេណាចំណងជើងតាមម៉េចញាតិញោមអានិសង្ឃបុណ្យផ្កានឹងគេទេសញឹកឲ្យប៉ិនរឿងផ្លោខ្មោចនេះគេមិនសូវទេសទេហ្នឹងហើយអញ្ចឹងបានអាត្មាកំពុងតែធ្វើកលែងញោមហ្នឹងធ្វើយ៉ាងម៉េចឲ្យជារបៀបខ្មែរជាមើលឥឡូវកំពុងតែធ្វើជាកោតរបៀបខ្មែរតម្កល់ឲ្យស្អាតណាជាមោទនភាពថាញោមប្រុសគឺជាម្ចាស់ប្រទេសខ្មែរជាម្ចាស់ជំនឿជាតិមួយស្លាប់ទៅមានកិត្តិយសក្នុងនាមជំនឿជាតិមួយរស់នៅលើប្រទេសខ្លួនឯងស្លាប់នៅលើប្រទេសខ្លួនឯងគ្មានជំពាក់ដីពីណាមែនឬមែនមែនទេតាមពិតខ្មែរយើងគួរតែមានមោទនភាពណាស់ញាតិញោមព្រោះខ្មែរអត់មានទលួចទឹកដីអ្នកណាអត់មានទលួចភាសាអ្នកណាអត់លួចស្អីគេទាំងអស់គឺមានគ្រប់សពទាំងអស់នឹងចឹងយល់យល់ថាម៉េចហ្នឹងហើយយល់ថាចុះអាយហើយសម្រាប់ចិត្តម៉េចឥឡូវងាប់ទៅដាក់សោចិនលើដាក់សោចិនក្រមឥឡូវនេះប៉ុន្តែអាមិនបន្ទោសប្រជាជនទេរឿងនេះគឺទល់តែអ្នកដឹកនាំនឹងអ្នកដឹកនាំអាចចង់និយាយត្រឹមណានិយាយត្រឹមអ្នកណាដែលអាចបញ្ចូលពលឹងបានអាចចង់និយាយអញ្ចឹងបញ្ចូលពលឹងតាមពិតពលឹងបើយើងនិយាយតាមអភិធម្មត្រូវទេណាបានគេនិយាយថាប្រលឹងជាតិមនុស្សយើងដែលនៅប្រើការបាននៅមានវិញ្ញាណមិនអញ្ចឹងឯងញាតិញោមព្រោះតែនៅមានវិញ្ញាណបើអស់វិញ្ញាណហើយប្រើការបានទេប្រើការបានទេមិនឆ្លើយតិចគ្នាមែនប្រើការបានទេវាខ្ជិលណាស់តែឥឡូវហ្នឹងហ៎នេះជិះឡានមួយថ្ងៃវត្តល្ងាចឯងមិនខ្ជិលប៉ុណ្ណាមកនិយាយទៀតហ្នឹង
មនុស្សដែលអស់វិញ្ញាណហើយគឺនៅតែសំបកកាលណានៅសំបកគេមិនបាច់ធាក់ក៏ដួលដែរមែនមែនយើងមើលចរិតខ្មែរពីដើមពីដើមហៅថាខ្មែរ Emperor ហ្នឹងគឺចក្រភពខ្មែរនៅទឹកដីយើងទៅដល់ភូមិទទួលចិនណាកុំទីមើលពីកាលពីសតវត្សទី13ណាណាសតវត្សទី13ឥឡូវសតវត្សទី21វាប្រហែលសតវត្ស7 8សតវត្ស7800ឆ្នាំមុនយួនអត់មានប្រទេសទេថៃក៏អត់មានប្រទេសដែរសិទ្ធទឹកដីខ្មែរហ្នឹងណានឹងប្រវត្តិសាស្ត្រទេអាត្មាមិនថាមិនណាទឹកដីយើងទទួលចិនទទួលភូមាទទួលម៉ាឡេស៊ីនឹងទឹកដីខ្មែរប៉ិនសួរថាហេតុអីបានខ្មែរយើងវាទៅយាយចិនមកពីវាអស់ព្រលឹងយល់ទេតោះព្រលឹងគេមិនបាច់ធាក់ទេដួលអញ្ចឹងមានព្រលឹងណាសម្បត្តិជាតិខ្លួនឯងលក់អស់សម័យខ្មែរនៅតូចតូចលក់ក្បាលអ្នកតាលក់រូបចម្លាក់ឲ្យថៃអស់មែនទេហ្នឹងហើយសម័យបកោបកៅលើករឿងអីគេបាច់ប្រាក់ដួងហ៎ចង់បានប្រាក់ដួងឆ្កាព្រៃអស័យអស់វាអត់មានព្រលឹងនិយាយរួមទៅវាអត់មានព្រលឹងជាតិហើយសម័យនេះដីបានថ្លៃលក់ដីអស់ទៅនៅចំជើណែទៅនៅដេញខ្មោចអញ្ចឹងគេប្រើពាក្យមួយចិនដេញខ្មែរខ្មែរដេញខ្មោចចិនគេរត់ចិត្តស្តារអស់ហើយមែនទេនឹងហើយឯងទៅដេញខ្មោចអភ័យទោសផងចំពោះមន្ត្រីរាជការឬក៏រដ្ឋាភិបាលថ្មគ្មាននយោបាយអីទេនេះអត់មានគណៈបកទេស្ដាប់មើលចុះណាថ្មអត់មានគណៈបកទេថ្មក្រំតែនិយាយដើម្បីការពារមរតកខ្មែរប៉ុណ្ណោះអញ្ចឹងគ្រប់គណៈបកទាំងអស់គឺសុទ្ធតែដើម្បីខ្មែរអញ្ចឹងបើថ្មនិយាយដើម្បីខ្មែរខ្មែរគ្មានទោសមួយគណៈបកណានេះមែនឬមែនមែនទេបបាក់ណាខឹងអាត្មាដល់ស្អប់ខ្មែរមែនអត់យល់ទេណាបាក់ហ្នឹងហើយញោមអ្ហ៎ចង់ខ្លាយជាខ្មោចពេញសិទ្ធងាប់ទៅចង់ខ្លាយជាខ្មោចពេញសិទ្ធខ្មែរទេអត់មុខនេះមិនហ៊ានទេពួកខ្មែរខ្លាយរស់ស៊ីក្រញញោមថាចិនឆ្លាតប៉ិនអាត្មាឃើញចិនល្ងងកោកកណ្ដកប់ខ្មោចហ្នឹងក៏មិនដឹងរឿងពិតដែរអាត្មាសិក្សាមែនទេទៅបានដឹងថាចិនល្ងងវាមានចំណុចល្ងងដែរណាខ្មែរក៏ល្ងងចិនក៏ល្ងងចំណុចខ្លះឧទាហរណ៍ថាពេលសែងខ្មោចមិនអោយផ្អៀងទេពេលដាក់ទឹកអោយស្មើខាងណារត់ទៀបជាងខាងនឹងរស់ស៊ីអត់ឡើងទេមែនទេអញ្ចឹងមែនទេចឹងគេចំណាំអញ្ចឹងហ៎ហើយមិនឆ្លើយមើលថាមិនធ្លាប់ធ្វើបន់ខ្មោចណាតោះតែស្មើបើមិនចឹងទេបើមិនចឹងទេរស់ស៊ីដាក់អញ្ចឹងហ៎អញ្ចឹងអីញញោមពុទ្ធិទៅប៉ះកណាខ្លាំងពេកជប់ខ្លោយញាតិញោមគិតថាអាត្មាទេសៀបញាតិញោមមិនមិនអទេសចឹងហ៎ឬក៏ថនទេសឲ្យគិតឥឡូវអាត្មាលើកពីល្ងងរបស់ខ្មែរហើយនិងល្ងងរបស់ចិនសរុបរួមមកល្ងងដូចគ្នា
មិនថាខ្មែរឆ្លាតទេចំណុចខ្លះក៏ខ្មែរល្ងងពិធីខ្មែរឧទាហរណ៍ថាអានឹងខ្មែរបង្កើតដាក់កាក់ក្នុងមាត់អ្នកប្រាជ្ញដែលលោកបង្កើតគឺឲ្យអ្នករស់នឹងមើលសំបីតែលុយឬប្រកាក់ដែលគេបោះដាក់នៅក្នុងមាត់យកទៅមិនបានតែទៀងទាត់តែនៅចោលនៅរេរត់លើបសុធាអានឹងគេដាក់បញ្យលអ្នករស់កុំកំណាញ់ពេកកុំស្វិតពេកចេះចែករំលែកខ្លះទៅងាប់ទៅយកទៅមិនបានទេគេចង់បញ្យលចេះយល់អត់ប៉ុន្តែដល់តែមិនបញ្យលថាដាក់ទៅចាយតាមផ្លូវហើយមកកាក់នឹងចាយម៉េចបើទោះជាយកទៅបាននឹងចាយម៉េចមកកាក់នោះណាហើយតែបុរាណខ្មែរមិនដាក់ច្រើនទេគឺដាក់បន្តិចនឹងចង់និយាយថាសុំបីតែអន្តិចនឹងយកទៅមិនបានផងមិនច្រើនទេសុំបីតែមកកាក់នឹងយកទៅមិនបានផងចង់ពយល់អញ្ចឹងអាហ្នឹងអ្នកប្រាជ្ញខ្មែរនោះយល់ទេយល់ទេហ្នឹងហើយឥឡូវល្ងងបោះចិនវិញល្ងងបោះចិនអារឿងហ្នឹងរឿងឆេមេងក៏ដោយរឿងស្អីក៏ដោយអត់បាននិយាយរឿងល្ងងវិញតាមប្រពៃណីចិនថាកប់ដាក់ឲ្យស្មើបើមិនស្មើរស់ស៊ីដាក់មួយមួយមិនចឹងអញ្ចឹងអូត្រូវរកអាចារ្យណាដែលរៀបចំឲ្យស្មើឲ្យអីអីតាមពិតណាគោលគំនិតមេចិននោះគឺអ្នកប្រាជ្ញចិននោះបពវរៈចិននោះដែលបង្កើតពាក្យហ្នឹងណាដោយសារអីដោយសារបើមិនបង្កើតពាក្យបំភ័យទេកូនអត់យកចិត្តទុកដាក់ទេខ្មោចម៉ែឪជារះជាប្រីគ្មានយកទៅដាក់ឲ្យល្អទេអញ្ចឹងបានគាត់ថាបើនរណាធ្វើឲ្យបានល្អទៅរស់ស៊ីបានឃើញទេឃើញទេហ្នឹងដល់បង្កើតចឹងទៅរឿងអីមិនប្រឹងធ្វើឲ្យល្អអញ្ចឹងគោលគំនិតរបស់គាត់មាន2អ្នកបង្កើតហ្នឹងទី1គឺឲ្យកូនដឹងគុណម៉ែឪទី2ឲ្យកូនយកចិត្តទុកដាក់សពម៉ែឲ្យបានល្អកុំខ្ជិលខ្ជាយកុំធ្វើឲ្យរួចតែពីដៃណាប៉ុន្តែគាត់ប្រាប់អញ្ចឹងប្រាប់បញ្យលមនុស្សដល់ថាតែធ្វើមិនល្អរស់ស៊ីអត់ឡើងអូដល់ចឹងភ័យគ្រប់គ្នាអូខ្មែរល្ងងមួយទៀតវាមានអាចិនល្ងងចឹងដែរហ្នឹងហ่าឥឡូវខ្មែរល្ងងមិនខែជុំអាណាមទៅវត្តម៉ែឪដើររំពេលវត្តបច្ចោឯងរស់ស៊ីមិនបានហ្នឹងអាហ្នឹងដើម្បីណែនាំមនុស្សល្ងងអត់ដែលដឹងហេតុផលអីអញ្ចឹងរស់ស៊ីមិនបានមនុស្សយើងឲ្យតែឮថារស់ស៊ីមិនបានភ័យហើយមែនទេហ្នឹងដល់ចឹងទៅខំមកមិនម៉ែមិនដែលមកក៏ខែជុំមកខ្លាច់ម៉ែជេរមិនចឹងអញ្ចឹងអ្នកមកនោះស្មានអ្នកចេះណាស់ទៅល្ងងកោដៅបោះពពែបរោះយើងថាឲ្យមកវត្តមកកុហកខ្លះអីខ្លះប៉ុន្តែកាលណាបានមកវត្តបានមកធ្វើបន់ធ្វើទៀនយូរយូរទៅបានស្ដាប់ធួទៅមិនក៏បានយល់ខ្លះពីបានប្រយោជន៍ខ្លះក៏បង្កើតកម្មវិធីបំភ័យចឹងទៅជាតិណាក៏មានកម្មវិធីបំភ័យដែរញាតិញោមចិនហើយខ្មែរដូចគ្នាទេងាប់តែមួយផ្លូវទេមានណាងាប់ពីរផ្លូវទេប៉ុន្តែតាមបច្ចេកទេសតាមការប៉ិនប្រសពរបស់អ្នកប្រាជ្ញនៃជំនឿជាតិនេះមួយនេះមួយញាតិញោមណាដូចគូព្រះគេត្រូវមានខ្នាតត្រូវធ្វើឲ្យត្រូវខ្នាតបានល្អបើមិនចឹងទេអត់ល្អ
អញ្ចឹងកាលណាយើងធ្វើត្រូវខ្លះគឺល្អដូចចិនអញ្ចឹងមានពិធីគេធ្វើយ៉ាងម៉េចស្រះពីមុខរស់ស៊ីតិចតាមពិតវាស្អាតហ្នឹងដាក់ទៅវាល្អវាស្អាតហ្នឹងឯងមែនមែនហើយបើយើងគិតថាតាមប្រកបម៉ែស្រួលមានអស់គ្នាគិតមិនឲ្យម៉ែនៅលើផ្ទះហ្នឹងមិនគាត់រស់យូរពេកបានយើងមានឯងមិនឲ្យគាត់ឆាប់ស្លាប់ទៅអាចប្រកបឲ្យត្រូវរស់ស៊ីមានតែចឹងឯងមិនឡើយណាអោះយើងគិតមើលដូចសម័យចិនកើតសង្គ្រាមម៉ែអូទៅច្បាំងងប់គប់តណាត់តណែងផែនដីរញ្ជួយម្ដងនៅស្អីកាលនឹងអស់ផ្ទះ5លានខ្នងនោះអត់ទេនៅចិនមុនជប៉ុនទៀតកាលឆ្នាំចាស់តាកំពុងចាំសគត់ស្អីទៅនៅជីឈុនស៊ីឈុនណាស៊ីឈុនហ្នឹងគ្រាន់តែរញ្ជួយដីបាក់អស់ផ្ទះ5លានខ្នងអញ្ចឹងមនុស្សយកទៅកប់ភ្នោមួយមិនបានទេភ្នោមួយប្រហែលជារាប់ពាន់នាក់គេសួរតើទៅថ្លឹងទឹកអ្មិចអាហ្នឹងហ៎ញញោមអាហ្នឹងចិនមែនទេមិនមែនចិនលក្ខិតដូចយើងនេះទេគេកប់អញ្ចឹងភ្នោមួយរាប់ពាន់នាក់អញ្ចឹងទៅហើយសួរថាឆុងមកពីណាយល់អត់អង្កលស្រីលង្កាងាប់ប្រហែល 20,000 នាក់ជាងអាហ្នឹងទៅធ្វើភ្នោធ្វើមឈូសដាក់អស់លោកហើយមកថឹកអញ្ចឹងមានអត់កប់មកម្ដៅរាប់ម៉ឺនហ្នឹងអាកាយជីកទម្លាក់ជីកទម្លាក់ថៃងប់អស់ប្រហែលប៉ុនមើលឯកសារមើលរុំកណាត់សបោះចូលកោះចូលហ៎ហ៎ពីណាទៅថ្លឹងទឹកអាឡៃថ្លឹងមុំខំស្អុយវែកអស់ហើយញាតញោមរៀនធម៌7ឆ្នាំហើយកុំអស់នៅតែគេបោកបាននោះធ្វើឲ្យល្អធ្វើចាស់ដូចអាធ្វើអញ្ចឹងអាត្មាគ្មានធ្វើសុំសេរីសួស្តីពីញោមអាត្មាទេអាត្មាខំធ្វើនឹងខំធ្វើភ្នោឲ្យគាត់ល្អអាត្មាធ្វើយកបុណ្យនេះអាត្មាដឹងថាកាលណាអាត្មាគោរពញោមអាត្មាធ្វើល្អអាត្មាបានបុណ្យប៉ុណ្ណឹងតាមដែលសុំកតុយលេខញោមម្ដងដែរមែនទេប៉ុន្តែអាត្មាត្រូវតែធ្វើត្រូវតែធ្វើឲ្យស្អាតអស់ពីចិត្តពីថ្លើមប៉ុន្តែបានបុណ្យព្រះអង្គក៏សំដែងរឿងបានបុណ្យហ្នឹងដែរគោរពភ្នោម៉ែឪគោរពភ្នោអ្នកមានគុណធម៌អានេះគឺជាហេតុផលឃើញទេគឺជាហេតុផលអូដូចជារឿងព្រះអង្គមានសេរីព្រះអង្គសំដែងនៅក្នុងរតនសោតទៅណាមកណាកន្លែងណាស្អុយមានស័កសពនឹងត្រូវភ្លៀងបោកករណីលៀងជ្រះសម្រាប់ព្រះអង្គអីអានឹងដោយសារអានិសង្ឃបុណ្យអីអានិសង្ឃលោកបោកជ្រះភ្នោរបស់ព្រះបជាកពុទ្ធឃើញទេពីពុទ្ធបជាតសូត្រព្រះបជាកពុទ្ធផ្ដាល់អីថាអត់ទេទើបបុណ្យរបស់ព្រះអង្គកាលណាធ្វើទៅវាកើតបុណ្យកុសលក្នុងចិត្តសន្តសន្តានយើងធ្វើសេចក្តីល្អទៅផលវាឲ្យមកវិញថាអត់មានអ្នកណាឲ្យតែព្រះពុទ្ធអត់មានឲ្យយើងទេទីហោថាធ្វើបុណ្យជាមួយព្រះពុទ្ធបានបុណ្យច្រើនកើតជាតិណាណាអត់ទៅកើតឋានសួគ៌ទៅកើតណាសួគ៌ព្រះពុទ្ធឲ្យថាមែនទេបុណ្យយើងតើបុណ្យយើងយល់អត់យល់ថាម៉េចញាតញោមបើក្រំតែញាតញោមយល់ណាភ្នោម៉ែឪមិនត្រឹមប៉ុណ្្នឹងទេមិនត្រឹមដល់ឆេងបេងបានឹកទេបើយល់ពីគុណម៉ែឪពិតប្រកបគេនឹករាល់ថ្ងៃហ្នឹងគេនឹករាល់ខែគេសម្អាតរាល់ពេលហ្នឹងនឹងជាហេតុផលជាកតញ្ញូពិតដូចយើងថ្វាយបង្គំព្រះអញ្ចឹងមិនមែនដល់ជោវសាបានថ្វាយបង្គំទេមិនដល់ខ្ញុំបានថ្វាយបង្គំទេរលឹកគុណព្រះអង្គគឺរលឹករឿយរឿយដឹងគុណម៉ែឪគឺដឹងគុណរឿយរឿយព្រោះក៏ដោយស្លាប់ក៏ដោយយល់អត់ហ្នឹងឯងអាត្មាសង្ឃឹមថាភ្នោញោមអាត្មាមិនអន់យើងភ្នោម៉ែឪញាតញោមបានទេមកធ្វើដល់កលិបធ្វើដល់លុយជាងភ្នោចិត្តទេ
ប៉ិនសួរថាអាម៉ាចង់បានហុងស៊ុយពីញោមថាអត់ទេអាម៉ាធ្វើយកបន់អញ្ចឹងទីមួយគោរពគុណញោមហើយធ្វើប៉ុណ្ណឹងថាវាសមនឹងថាអត់ទេគុណម៉ែអូរ៉មអស់អញ្ចឹងនៅពេលអាម៉ានឹកញោមម្ដងម៉ាបានបន់ម្ដងម៉ាគោរពញោមម្ដងម៉ាបានបន់ម្ដងនឹងគឺជាហេតុផលនឹងហើយអាត្មាអត់មានទៅទៀមទាប្រើញោមឲ្យមកប្រាប់បន្ទុយលេខទៀតទេអត់ទេញោមខំចាំអាត្មានឹងគាត់ត្រឹងអស់ហើយឲ្យគាត់មានសេរីភាពទៅកាន់សុគតិភពរីឯអាត្មាគោរពភ្នោគាត់គឺជារឿងបន់របស់អាត្មាមែនឬមែនញាតញោមដល់ឆេងមិញបាត់ប្រមូលភ្នោអាត្មាមើលហងៃនៅចិត្តអាត្មាណោះតែមើលទៅណែបានបន់ច្រើនជាងដឹងហើយយើងចាំឆេងមិញបានមើលអាត្មាមើលហងៃហេញាតញោមយល់អីអាត្មាទេអញ្ចឹងមិនមែនឲ្យញាតញោមបំភ្លេចម៉ែឪទេបានថែរក្សាឲ្យបានល្អកាន់តែល្អប៉ិនយ៉ាងណាអាត្មាគាត់នឹងសរសើរចិនយ៉ាងហោចឆេងមេងគេទៅពួនភ្នោមិនអញ្ចឹងហ៎បើខ្មោចខ្មែរសុតវិញអលេភ្នោអត់អត់គិតទេអលេខ្សលមកពីព្រោះអីពីព្រោះវាអត់មានប្រប័យនៃថាបើមើលភ្នោម៉ែទេព្រោះស៊ីមិនមានដូចចិនណោះដល់វាអត់មានអាកន្លែង20អញ្ចឹងលែងទៅមើលហ្មងខ្មោចម៉ែខ្មោចឪទីផុតនៅតាណាអត់ដឹងអលេភ្នោអស់លីងអញ្ចឹងបើថាជនជាតិណាក៏ដោយក៏មានវិធីបំភ័យដែរតែប្រប័យនៃណាក៏ដោយក៏បំភ័យសាមសុជាអត់បានដែរសាមសុជាចេះធ្វើបន់ដោយខ្លួនឯងមិនបាច់ប្រប័យនៃមកគ្រប់ក្បាលអាត្មាទេអេសូរអាត្មាបូជាគុណញោមធ្វើភ្នោញោមប្រហែលចិត្តហ្នឹងថាអាត្មាធ្វើលឹះហ្នឹងហ៎សូថាគោលដៅអាត្មាដើម្បីឲ្យអាត្មាគោរពគុណនេះតែអត់មានទៀមទីអីពីគាត់ទេ